OK អឺឯងធ្លាក់អីធ្លាក់ទៅអាព្យូតកកហ្នឹងពួកខ្ញុំអាំងសាច់គោញ៉ាំហើយនេះអាំងសាច់គោចកាក់ចាំមើលពួកខ្ញុំបង្ហាញ recipe សាច់គោចកាក់នេះមួយណាមិនដូចសាច់គោចកាក់នៅស្រុកខ្មែរយើងប្រឡាក់គ្រឿងឡាអីអានេះខ្ញុំមិនដែលញ៉ាំដែរពីដើមខ្ញុំមិនដែលញ៉ាំទេខ្ញុំទៅស្គាល់នៅនេះឯងនៅគេបាច់នេះចាំតិចទៀតមើលមកអានេះសាច់អីអានេះសាច់បាត់ហើយជាអង់គ្លេសហៅសាច់អីអាហ្នឹងអានេះសម្រាប់ roast beef ហ្នឹងណាវាមានខ្លាញ់ហើយសាច់ហ្នឹងវាផុយល្មមយើងធ្វើសាច់គោចកាក់បានត្រូវកាលណាយើងធ្វើសាច់គោចកាក់យើងទិញសាច់ផុយពេកក៏ញ៉ាំទៅមិនសូវឆ្ងាញ់ដែរហើយមានជាតិមានសរសៃមានខ្លាញ់មានអីទិញទួចហ្នឹងខ្ញុំធ្លាប់សាកម្ដងសាច់គោទិញអាផុយហើយយកមកធ្វើដល់ពេលខ្ញុំញ៉ាំទៅមាននេះដូចធ្វើទឹកសាច់គោទឹកប្រហុកអញ្ចឹងកុំឲ្យផុយពេក សាច់គោទិញមកពីផ្សារ Costco វា1គីឡូហ្មងអាហ្នឹង1គីឡូ30ហ៎ អត់ដែរ20ហ្នឹង ហ៎ វាដាក់20រៀលហ្នឹង 20ហ៎ OK នៅវារៀងត្រជាក់ដែរព្រោះយើងទិញមកយើងដាក់កកហ្នឹងហើយសាច់គោហ្នឹងអត់មានត្រូវការអីច្រើនទេពេលប្រឡាក់វាអត់ត្រូវការគ្រឿងច្រើនទេនេះខ្ទឹមខ្ទឹមសហ្នឹងហើយតែប៉ុន្តែសំខាន់ចង់ធ្វើឲ្យឆ្ងាញ់សាច់គោហ្នឹងត្រូវហាន់វាហ្នឹងឲ្យហាន់អញ្ចឹងឲ្យហាន់ត្រជាក់អញ្ចឹងវាបានស្ដើងល្អសំខាន់ពេលយើងហាន់វាហ្នឹងយើងហាន់ឲ្យស្ដើងពីព្រោះសាច់គោហ្នឹងកុំយើងអត់សូវប្រឡាក់វានោះហើយអត់សូវប្រឡាក់ទុកទេយើងប្រឡាក់ហើយអាចអាំងបានហើយតោតអាំងបានហើយអញ្ចឹងយើងហាន់វាឲ្យស្ដើងអញ្ចឹងវាចូលជាតិចាំមើលអត់សូវមានគ្រឿងអីច្រើនទេគឺសំខាន់ហាន់សាច់គោឲ្យបានស្ដើងហើយដល់ពេលដោតក៏ដោតឲ្យស្ដើងស្ដើងដែរតែក៏ដោតញឹកពេកជាប់គ្នាពេកវាអត់សូវចូលជាតិ ហើយខ្ញុំចង់និយាយមួយទៀតសាច់គោនេះកុំឲ្យមានទឹកអាលិអាឡាយើងធ្វើម៉េចឲ្យវាស្ងួតហើយសាច់នេះទិញមកពីហាង Costco កន្លែង Costco ហ្នឹងមានកន្លែងគេកាប់សាច់ហ្នឹងយើងមើលគេមានកញ្ចក់យើងមើលពីក្រៅទៅអូគេអនាម័យគេពាក់ស្រោមដៃគេពាក់ណែមួកកុំឲ្យសក់ហ្នឹងធ្លាក់ចូលក្នុងសាច់ហ្នឹងទៀតហើយគេហាន់កន្លែងគេហ្នឹងធ្វើឲ្យស្អាតហ្មងដល់អញ្ចឹងសាច់ហ្នឹងយើងទិញមកមិនបាច់ត្រូវការលាងអីទៀតទេយើងយកមកយើងអាចយកមកហាន់បានហើយតែសំខាន់កុំឲ្យមានទឹកអាលិអាឡាហើយហាន់ពេលយើងដាក់វារៀងកករឹងរឹងចេះហាន់ទៅបានស្ដើងល្អកាលណាទុកឲ្យវាអាលាយទន់ទៅហាន់វាមិនបានស្ដើងហើយវាអាយាយាយពិបាកតោហ្នឹងនេះអានេះទុកស្លមជូរហ្នឹងអាយាវហ្នឹងនេះមានយាវខ្លះយើងអាចទុកស្លមជូរបានស្លមជូរគ្រឿង Snow removal operation after a 35 centimeter storm would take 6 days, he said. So the city isn't trying ញ៉ាំទាំងអស់អត់ឲ្យខាតទេ prioritizing major arteries and ព្រោះសាច់នៅនេះស្រុកនេះស្រុកនេះគេចិញ្ចឹមគោបានច្រើនមែនបើថាសាច់ថ្លៃណាស់សាច់ គោ អត់ទេអត់ទេមានតែហាន់ហើយប៉ុណ្្នឹងណាស្ដើងប៉ុណ្្នឹងណាហ្នឹងចំក្រាស់តិចប៉ុន្តែវាសាច់ហ្នឹងវាកកវាបាក់ហាន់តិចដែរហើយមួយទៀតយើងហាន់ស្ដើងពេកក៏ត្រូវការកម្លាំងច្រើនដែរ នេះ ហ្នឹងនេះ peak snowfall rates of 3 to 6 centimeters per hour. The most snow will fall in the Algonquin ហ្នឹងហើយកាលណាហ្នឹងខែនេះមិនគួរញ៉ាំសាច់គោចកាក់ទេពីព្រោះយើង Poor visibility ធ្វើនៅក្នុងផ្ទះយើងអាំងវានៅក្នុងចក្រានដែលប្រើភ្លើងអគ្គិសនីចឹងវាអត់សូវឈ្ងុយដូចពេលខែទឹកក្តៅទេខែក្តៅយើងដុតធ្យូងដុតអីនៅក្រៅអាំងអូឈ្ងុយយ៉ាងឆ្ងាញ់ហ្មងអឺឥឡូវហ្នឹងយើងថ្ងៃនេះធ្វើការច្រើននោះជោគតកជោគតកពេលជោគតកនោះជោគទៅវាអស់កម្លាំងហើយយើងត្រូវការកម្លាំងអញ្ចឹង according to Environment ត្រូវការបើ While the weekend's storm may not break any records, experts say it is a good idea to be prepared. The city declared a significant weather event Wednesday, and that remains. Parts of Ontario still digging out from their snowiest storm in nearly 2 years are bracing for another round of សាច់នេះល្អណាស់ arrival នេះ they just endured. ខាងក្នុងវាមានខ្លាញ់ណាឃើញអានឹងល្អសាច់ចឹងកាលណាយើងយកសាច់មកក្រហមទៅអត់មានអាសសនៅក្នុងហ្នឹងញ៉ាំអត់សូវឆ្ងាញ់ទេវាស្ងួតស្ងួតចឹងអានេះយើងដាក់ប្រេងទៅយើងប្រឡាក់យើងដាក់ប្រេងហ្នឹងហើយដល់ពេលអាំងហ្នឹងអាចាំមើលអាំងហ្នឹងគេលាបអាចុងក្រោយអាហ្នឹងហើយដែលខ្ញុំថាខ្ញុំមិនដែលឃើញពីដើមប៉ុណ្ណឹង Toronto officials say they ticketed 1,500 vehicles and towed 10 others parked illegally along snow removal routes. ណាខាងទាំងអស់ចូលទាំងអស់ហ្នឹងហើយមានគេខាងគេស្រាវជ្រាវឃើញគេថាកុំឲ្យញ៉ាំសាច់ក្រហមច្រើនពេកធ្វើឲ្យអាយុខ្លីតែពួកខ្ញុំអត់អីទេអានេះខ្ញុំខានញ៉ាំយូរហើយយូរយូរញ៉ាំម្ដងអីទេកុំញ៉ាំរាល់ថ្ងៃពេក Orillia and Midland due to snow and inclement weather. As the low pressure system exits the province by Monday morning, it's expected to usher ម៉ាក់មុនបងអត់ស្គាល់អឺហ្នឹងហ៎ ដូចទេអត់ស្គាល់ទេសាច់គោ1គីឡូ សាច់គោដូច3គីឡូជាង OK សាច់គោ3គីឡូធម្មតាយើងញ៉ាំម្នាក់អស់ហើយប៉ុន្មានកន្លះគីឡូហ៎មិនដល់ទេ ហ្នឹងហើយឲ្យក្រាស់ពេកហើយកុំឲ្យស្ដើងពេកហ្មងប៉ុណ្នេះហ្នឹងណាស្រួលពេលយើងអឺដោតវាទៅវាចូលជាតិគ្នានេះ ហ្នឹងហើយជាពិសេសមកដោយសារយើងមិនមិនយកសាច់ហ្នឹងប្រឡាក់ទុកយូរទេដល់អញ្ចឹងយើងហាន់វាក្រាស់ពេកវាអត់ចូលជាតិដល់ក្នុងនេះហើយតែកាលណាចឹងយើងដល់ពេលវាអត់ចូលជាតិយើងអាំងយ៉ាងញ៉ាំទៅ វាអត់នេះ វាធម្មតាវាមិនសូវឆ្ងាញ់មក នេះញ៉ាំបានវាដាក់3គីឡូជាងវា3អីគេ3លាវជាង អូដៃកាក់យកមកអស់ជិតកន្លះគីឡូហើយអានេះអានេះ1គីឡូ89ហ្នឹង អឺ1គីឡូ9ខាំ ជិត2គីឡូ OK ជិត2គីឡូ នេះទឹកគ្រុំទឹកគ្រុំនេះទឹកគ្រុំอ่ะ ក្រុម ទឹកគ្រុំខ្ញុំត្រូវគឺចាក់វា ទឹកខ្យងខ្មែរយើងហៅទឹកខ្យងណា ហ៎អានេះ15ណា2គីឡូចឹងខ្ញុំដាក់2 2អាហ្នឹងអាហ្នឹងទំហំវា15អឺ OK 2ពីរដែរ តេរីយ៉ាគី តេ នេះសូ រីយ៉ាគី សូតេរីយ៉ាគីណាតេតេរីយ៉ាគីសម្រាប់គេនេះគឺសាច់គោចកាក់ណា អឺ ដល់ស្តៀងទឹកស៊ីអ៊ីវដែរ អាហ្នឹង ទឹកស៊ីអ៊ីវ ពីរដែរ តេរីយ៉ាគីពីរ ពីរ ទឹកក្រុមពីរអានេះឃើញទេ ចុងភៅពិសេសណាចា អឺ ចាំខ្ញុំ ពួក ទៅសេ មើលសភៅ ឲ្យ រហូតពីព្រោះសាច់គោយើងធ្វើ ខុស នេះ គីឡូ យើងមិនចង់ ខុសគ្នា ឲ្យវាប្រៃពេកណាទឹកស៊ីអ៊ីវតែមួយឯង ពីរ ពីរដែរ ពីរ អាហ្នឹងសាពីរពីរអា ដោយសារយើង2គីឡូហ៎ អានេះស៊ីអ៊ីវស៊ីអ៊ីវធម្មតាស៊ីអ៊ីវរបស់យើងនេះគេហៅ មុំ superior អានេះ light soy sauce ណា light អានេះវាមិនសូវប្រៃពេក តបមក45មីលីលីត្រមើលខ្ញុំនេះ អូហ្នឹងហើយខ្ញុំចង់ប្រាប់ថាខ្ញុំចង់ប្រាប់ថាសាច់គោប្រឡាក់នេះសាច់គោនេះវាមានជាផ្អែមរាងផ្អែមបន្តិចវាដោយសារយើងប្រើទឹកឃ្មុំណា OK អានេះ40អូ60 60មីលីលីត្រ 30ហើយ ចង់ច្រើនណាស់ ហ្នឹងហើយប៉ុណ្ណឹង OK ប៉ុណ្ណឹងអត់អីទេព្រោះយើងនៅលាបតង់នេះទៀត OK អាហ្នឹងគេឲ្យវាឡំឡំមុនទៅហើយឲ្យវាចូលណាប៉ុន្តែដល់ពេលយើងអាំងទៅយើងត្រូវមាន step មួយហ្នឹងពេលវាចិត្តឆ្អិនហើយយើងយកមកលាបទៀតលាបហើយបានយើងអាំងចុងក្រោយល្មមមកដល់ញ៉ាំនេះអានេះអានេះគ្រឿងមួយទៀតណាអានេះអានេះអឺទឹកស៊ីអ៊ីវនេះវាសំខាន់ណាស់អានេះទឹកស៊ីអ៊ីវសម្រាប់ធ្វើ roast beef ណាគេហៅ bovril អាហ្នឹងមានជាតិណែដូចទឹកស៊ីអ៊ីវយើងមានជាតិទឹកស៊ីអ៊ីវមានណែជាតិគោគេយកចម្រាញ់មកពីស៊ុបដូចស៊ុបគោអញ្ចឹង ងាយហើយមានប៊ីចេងមានអីស្រាប់ដែរហ្នឹងហើយអានេះម៉ាកវានេះខ្ននេះណាBovril វាមានសម្រាប់មាន់មានសម្រាប់បន្លែ មួយហ្នឹងទៅ ហើយអានេះសម្រាប់គោយើងយកអាគោព្រោះយើងប្រឡាក់គោអាហ្នឹងសំខាន់អាហ្នឹងអឺអឺវាធម្មតាសាច់គោនេះវាធ្វើអត់មានអាហ្នឹងវាអត់អាច ប្រេង មានជាតិអាទៀតទៀតយើងអាចជំនួសបាន 2.5 មីលីលីត្រ យើងអាចយកស្អី ជាង ជំនួសផ្សេងបាន 50 50អានេះប្រហែល60 ប៉ុន្តែប្រយ័ត្នអានេះប្រៃណាអាហ្នឹងទៅដាក់យើងច្រើនដាក់ច្រើនពេកប្រៃ 60អញ្ចឹងអានេះខ្ញុំដាក់ប្រេង កន្លះហ្នឹង ប្រេងយើងប្រើប្រេងអូលីវ ប្រេង50អានេះវា60ហ៎ ហ្នឹងហើយទៅបានប៉ុណ្្នឹងអាហ្នឹង60អា OK តែផាយប្រហែលណាមិនចាំឲ្យនេះខ្ញុំធ្វើខ្ញុំមិនសូវចេះវល់ទេមើលថា ស អ្នកដែលដំបងគេវល់ហ្នឹងគេវល់ដើម្បីឲ្យយើងត្រួសត្រាសណាដល់ពេលយើងធ្វើយើងថែមថយខ្លួនយើងណាចង់ឲ្យប្រៃជាងតិចយើងដាក់អបដៃទេចង់ឲ្យផ្អែមយើងដាក់ទឹកមុំផ្អែមតិចទៅអឺអត់មានបញ្ហាអីទេវាមិនខុសទេវាមិនចេះខុសទេតែតែធ្វើមិនឲ្យមានគ្រឿងគ្រប់ទៅនេះហើយថានេះខ្ទឹមចុងក្រោយពេលហ្នឹងយើងអាចប្រឡាក់វាបានវាលឿនថាប្រឡាក់ទៅយើងមិនបាច់ទុកវាយូរប្រឡាក់ទៅអាចដោតអាំងញ៉ាំបានហ្មង បាត់ ហ្នឹងហើយបងប្អូនណាមិនចូលចិត្តប៊ីចេងក៏កុំដាក់ទៅប៉ុន្តែពីដើមឮសូរថាអូញ៉ាំចេងទៅអត់ល្អដល់សុខភាពអត់អីទេដល់ឥឡូវហ្នឹងឮសូរថាអឺសំបីតែពួកអឺជនជាតិសហ្នឹងក៏គាត់ប្រើប៊ីចេងដែរណាស្អីក៏គេដាក់ប៊ីចេងដែរ ដាក់តិចតិចកុំឲ្យដាក់ច្រើន តែបើយើងមាន allergic យើងនេះអីយើងមិនបាច់នេះទេមិនបាច់ប្រើវាក៏បានដែរពីព្រោះនៅក្នុងអាបូព្រាហ្នឹងក៏មានប៊ីចេងដែរប៉ុន្តែបើយើង allergic ប៊ីចេងវិញអ្នកដែលមាន allergic ប៊ីចេងវិញឲ្យតែទៅញ៉ាំនៅហាងចិនគឺថាចេញហើយ allergic ហ្នឹងហើយចុះបើយើងទៅញ៉ាំហាងចិនទៅអត់មានអីទេមិនមែន allergic ដោយសារប៊ីចេងហ្នឹងទេអញ្ចឹងអឺយើងត្រូវដឹងខ្លួនឯងអឺបើដាក់ទៅវាឆ្ងាញ់ប៊ីចេងហ្នឹងគេហៅអឺ MSG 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 ដាក់ទៅដឹងថាមានជាតិឆ្ងាញ់ហ្នឹងមក OK OK ឥឡូវខ្ញុំចង់ប្រាប់មួយទៀតដល់ពេលយើងអាំងទៅដល់ពេលវាចិត្តឆ្អិនហើយយើងយកអានេះលាបអានេះជាវាមានប្រេងអូលីវមានទឹក Bovril មិញហើយនឹងទឹកឃ្មុំសម្រាប់លាបពេលចិត្តឆ្អិន OK ដែលជិះពីក្រោយ ខ្ញុំប្រើចកាក់ ស្លាប់ ដែក យ៉ាងកណ្ដោចអាធំគណៈដែលបរោះ វា ជាអ្នកដករង ប្រើ របួស យើងលាង ធ្ងន់ត្រូវបានបញ្ជូនទៅ ហើយវា សង្គ្រោះ សប្បាយ នៅ វាស្រួ ឯម លដោត ន្ទីរពេទ្យភ្លាមភ្លាមៗតែក្រោយមកក៏មានព័ត៌មានចុះផ្សាយនៅលើបណ្ដាញសង្គមថាឡានបុកម៉ូតូបណ្ដាលឲ្យនារីស្រស់ស្អាតម្នាក់ស្លាប់នៅនឹងកន្លែងកើតហេតុទាំងព្រឹករីឯរថយន្តបើករត់គេចខ្លួនបាត់ស្រមោលតែយ៉ាងណាបើពិនិត្យតាមវីដេអូ បានអានេះ យើងយើងចាប់ដើមដោតហើយ ហេតោះមកដាក់ដោតណាណាទុកលោថាការជូតដៃមួយម្នាក់កណាត់ បងប្អូនឮសូរនៅ background ណាពួកយើងហ្នឹងតែរៀបញ៉ាំបាយធ្វើម្ហូបអីនឹងស្ដាប់ស្ដាប់ YouTube ណាបងប្អូនយើងនៅសហរដ្ឋអាមេរិកនៅកាណាដា បងប្អូនខ្មែរយើង ហ្នឹងហើយបងប្អូនខ្មែរយើងក៏ដាក់ post នៅ YouTube ដែរហ្នឹងអឺបើបាញ់កាលមើលទៅគេបង្ហាញម្ហូបបង្ហាញអីទៅធ្វើឲ្យយើងហ្នឹងឆ្ងាញ់ដែរ យើងយើងញ៉ាំទៅយើងមានដូចថា ចិត្តចង់ធ្វើម្ហូប ហ្នឹងហើយ ចាចិត្តចង់ធ្វើម្ហូបឃើញគេធ្វើហ៎ចឹងឃ្លាន នេះឲ្យដោតហ្នឹងកុំដោតណែណែដល់វាញឹកពេកណាយើងដោតឲ្យវាធ្វើនៅសប៉ែសប៉ែទៅនៅចន្លោះចន្លោះពីគ្នានេះហ្នឹងហើយដល់ពេលតិចទៀតពេលយើងអាំងទៅហើយយើងត្រូវការលាបអាគ្រឿងដែលខ្ញុំបង្ហាញមុនហ្នឹងណាមានប្រេងមាន Bovril ហើយណែ ចាំបង្ហាញជាក់ស្ដែងទៀត ពេលយើងលាបហើយយើងដាក់អាំងទៀតអាហ្នឹងវាចូលហ្មងចូលជាតិហ្មងព្រោះយើងដោតវាក្រាស់ពេកវាអត់ចូលជាតិដល់ទេដល់ពេលយើងញ៉ាំទៅវាកដុកកដុកញ៉ាំទៅអាកន្លែងខ្លះប្រៃផ្អែមឆ្ងាញ់ទៅអាកន្លែងខ្លះសាបអាហ្នឹងអត់សូវឆ្ងាញ់ទេអញ្ចឹងបានសំខាន់តែគោនេះគឺហាន់ហើយនឹងដោត ក្រៅពីហ្នឹងគ្រឿងអត់មានអីយ៉ាប់ទេនិយាយថា complicated យើងត្រូវការតែប្រេងឯងទួយនេះអាហ្នឹងយើងអាំងដល់យើងញ៉ាំមួយជ្រក់ជ្រក់ពួកយើងអត់ញ៉ាំមួយជ្រក់ល្ហុងទេព្រោះជ្រក់ល្ហុងល្ហុងវាច្រើនញ៉ាំទៅវាដូចស្វិតអញ្ចឹងយើងធ្វើជ្រក់ស្ពៃក្តោបជាមួយនឹងការ៉ុត មកពីខ្ញុំធ្វើអត់ទាន់ត្រូវអាជ្រក់ល្ហុងហ្នឹងអ្នកខ្លះគេចេះធ្វើទៅគេធ្វើទៅវាត្រូវ អាហ្នឹងចិត្តបាននេះអត់ពេញពេកអានេះខ្ញុំចកានេះមានហ្នឹងហើយអឺវាមានហើយជា100ចកាគ្រប់ហើយដល់មកហើយនៅសល់ចកាទៀត ចាប៉ុណ្នេះហើយនេះ OK ចា OK ឥឡូវយើងដោតអស់ហើយហ្នឹងហើយខ្ញុំខ្ញុំបើខ្ញុំអត់បានថតខ្ញុំចុចបិទពីព្រោះខ្ញុំជួយដោតណាមិនមែនខ្ញុំគិចអត់ដោតទេណាខ្ញុំបិទកាមេរ៉ាទៅខ្ញុំបានថតបានប្រហែលចកាខ្ញុំអត់ដឹងទេនេះប្រហែលជាមើលទៅជា40ចកាហ្នឹង30ចកាហ្នឹង 3 5 7 10 14 16 18 20 22 24 26 28 30 32 34 36 38 40 42 44 45 ថ្ងៃប្រហែល40ចកាហ្នឹង 45ចកា OK តិចទៀតយើងអាំងគ្រឿងរៀបអាំងណាខ្ញុំមិនសូវដែរអាំងនៅក្នុងចក្រាមធំចឹងណាខ្ញុំដាក់នេះ roast ចង់ដាក់100ក៏បានដែរខ្ញុំដាក់ roast ហើយខ្ញុំដាក់400ខ្ញុំលេ 375 អត់ទេវាពុំឡើងទៀតចង់ដល់ដល់ហើយនេះទៀតនេះប្រែបានមួយចំហៀងហើយណាខ្ញុំដាក់100នេះនេះទៀតដល់វាផ្សុះហ่ะ យកមកហើយដាក់លើហ្នឹងណា ហើយអត់វាអង្កលហើយមិនឆ្ងាញ់ដូចយើងខាងលើធ្យូងទេប៉ុន្តែកាណាដាវាប្រទេសត្រជាក់អញ្ចឹងបើយើងចាំខែក្តៅអត់ញ៉ាំមិនបានញ៉ាំកាល នេះដាក់សោះវាពីលើបូករៀល OK ឥឡូវដាក់តាមឆាទៀតបានញ៉ាំហើយហេ ដៅប្រយ៉ាប្រយ៉ា OK នេះបានហើយបងប្អូនអញ្ជើញខ្ញុំសាសាច់គោញ៉ាំសាច់គោមកពួកខ្ញុំ គោអាំង នេះនំប៉័ងអាំងមិនហ្នឹងហើយនេះស្រាស្រាសធម្មតាគេញ៉ាំមួយស្រាក្រហមណាតែខ្ញុំលៀនសនៅវានៅសល់ព្រោះស្រាសវាផ្អែមផ្អែមហើយនេះស្រានេះខ្ញុំចូលចិត្តស្រានេះខ្ញុំទិញមកពីអាមេរិកស្រាកាលីហ្វ័រញ៉ាវាដាក់ជាបារាំងមេណាសាត្រវាផ្អែមផ្អែមតិចតិចអាហ្នឹងញ៉ាំមួយសាច់គោនេះត្រូវ OK Bon appétit.